bạn ở su sấyต่อគ្នាnó naខ្លះដែលតែងតែត្រូវការរូបផុសនៅលើ Facebook ឬក៏ត្រូវការ design រូបផលិតផលសម្រាប់ក្រុមហ៊ុនរបស់ខ្លួនឯងបើការងារផ្សេងទៀតទាក់ទងទៅនឹង social media ឬក៏អ្នកខ្លះចង់បង្កើត logo របស់ក្រុមហ៊ុនរបស់ខ្លួនឯងឬក៏ logo ផ្ទាល់របស់ខ្លួនឯងអញ្ចឹងណាខ្ញុំណែនាំឲ្យអ្នកទាំងគ្នាប្រើកម្មវិធីមួយដោយអ្នកទាំងគ្នាគ្រាន់តែចូលទៅកាន់ទូរស័ព្ទរបស់អ្នកទាំងគ្នាមានប្រភេទ smartphone ឬក៏ iOS បើយើងនិយាយខ្លីទៅអ្នកទាំងគ្នាមានទូរស័ព្ទដូចជា iPhone 4 ទូរស័ព្ទOppo ទូរស័ព្ទ Vivo ទូរស័ព្ទSamsung អញ្ចឹងទូរស័ព្ទទាំងអស់ហ្នឹងគឺសិតតែអាចឲ្យអ្នកទាំងគ្នាផ្ទុកនៅកម្មវិធីនឹងបានទាញយកនៅកម្មវិធីនឹងបានដែលកម្មវិធីមួយហ្នឹងឈ្មោះថា Canvas អាចជួយឲ្យអ្នកទាំងគ្នា design បានច្រើនប្រភេទច្រើនមុខមែនទែនខ្ញុំរៀបទៅតាំងពីអ្នកទាំងគ្នាជាអ្នកលក់ online អ្នកទាំងគ្នាជាអ្នកលក់ផលិតផលមួយចំនួនអ្នកទាំងគ្នាដែលធ្វើការនៅតាមបណ្ដាក្រុមហ៊ុនជាអ្នក design ក៏ដោយអ្នកទាំងគ្នាចូលមើលកម្មវិធីហ្នឹងប្រកាសជាពេញចិត្តខ្លាំងមែនទែនកម្មវិធីហ្នឹងគឺវាអាច design logo design cover Facebook design poster flyer name card ហើយនឹងមានdesign ច្រើនទៀតហើយសម្រាប់បងប្អូនដែលធ្វើ YouTube ដូចពួកខ្ញុំអញ្ចឹងអ្នកទាំងគ្នាអាចចូលទៅកាន់ផ្នែកនៃchannel YouTube អ្នកទាំងគ្នាប្រកាសជាឃើញគេហៅថា template គេហៅថាគំរូស្រេចអាចឲ្យអ្នកទាំងគ្នាធ្វើការ edit បានហើយអ្នកទាំងគ្នាគ្រាន់តែផ្លាស់ប្ដូរតិចតួចទាក់ទង color ទាក់ទងរូបភាពឬក៏អ្នកទាំងគ្នាបើសិនជាអ្នកទាំងគ្នាអត់ចង់ដូរ color ទេអ្នកទាំងគ្នាដូរតែរូបភាពអ្នកទាំងគ្នាដូរតែអក្សរដូរតែអត្ថន័យគេហៅថា meaning នៅក្នុងហ្នឹងអ្នកទាំងគ្នាអាចនឹងទទួលបាននៅរូបមួយក៏ដូចជា poster ហើយនឹង cover ឬក៏ thumbnail មួយដែលស្អាតអាចយកទៅប្រើការឬក៏អាចយកទៅប្រម៉ូទផលិតផលរបស់អ្នកអាចយកទៅតាំងនៅលើ YouTube នៅលើ Facebook របស់អ្នកទាំងគ្នាបានអ្នកទាំងគ្នាក៏អាចរកចំណូលបានពីការ design ហ្នឹងឬក៏អ្នកទាំងគ្នាអាចកាត់បន្ថយចំណាយជាច្រើនដែលអ្នកទាំងគ្នាបានចំណាយនៅលើការជួលគេឲ្យ design អូខេអញ្ចឹងកម្មវិធីនឹងជួយសម្រួលអ្នកទាំងគ្នាបានច្រើនមែនទែនអញ្ចឹងចង់ដឹងថាវា design ស្រួលយ៉ាងម៉េចអ្នកទាំងគ្នាសូមមើលវីដេអូរបស់ខ្ញុំមួយគ្នាអ្នកទាំងគ្នាគ្រាន់តែចូលមកកាន់កម្មវិធីហើយអ្នកទាំងគ្នាធ្វើការ scroll មកកាន់ផ្នែកខាងក្រោមអ្នកទាំងគ្នា scroll មកកាន់ផ្នែកខាងក្រោមអ្នកទាំងគ្នារក poster ឬក៏រកគំរូ design ណាមួយដែលអ្នកទាំងគ្នាត្រូវការអូខេអញ្ចឹងខ្ញុំរើសយកគំរូ design បែបគេថាដំណឹងជ្រើសរើសបុគ្គលិកអញ្ចឹងណាអញ្ចឹងខ្ញុំរើសវាមកអានឹងអាចដាក់ជាដំណឹងជ្រើសរើសបុគ្គលិកឬក៏ announcement អីមួយចំនួនក៏បានដែរអញ្ចឹងយើងគ្រាន់តែធ្វើការដូររូបភាពដូចខ្ញុំអញ្ចឹងនៅពេលដែលយើងធ្វើការដូររូបភាពរួចហើយយើងត្រូវការដូរអក្សរដូរលេខទូរស័ព្ទអីចឹងទៅអញ្ចឹងអ្នកទាំងគ្នាអាចដូរតាមតម្រូវការនៃអ្នកទាំងគ្នាគ្រាន់តែអ្នកទាំងគ្នារក្សានៅទម្រង់ឲ្យត្រូវជាមួយនឹងអ្វីដែលយើងត្រូវការអញ្ចឹងអ្វីផ្សេងទៀតអ្នកទាំងអស់គ្នាមិនបាច់ចាំខ្វល់ទេអញ្ចឹងធ្វើឲ្យអ្នកទាំងគ្នាមានភាពងាយស្រួលបន្ទាប់ពីអ្នកទាំងគ្នាកែអស់ហើយអ្នកទាំងគ្នាអាចចុច save មកអ្នកទាំងគ្នាឃើញទេនៅពេលដែលអ្នកគ្នា save អញ្ចឹងវានឹងរត់ចូលទៅកាន់ gallery អ្នកទាំងគ្នាបើក gallery មកឬក៏ image នៅក្នុងទូរស័ព្ទរបស់អ្នកទាំងគ្នាមកអ្នកទាំងគ្នានឹងឃើញថាការធ្វើរបស់យើងក៏អាច save ទុកយើងក៏អាចធ្វើរួចហើយយើងអាចរក្សាទុកនៅឯកសាររបស់យើងរូបភាពរបស់យើងយកទៅផុសបានអូខេអញ្ចឹងបន្ទាប់ពីអ្នកទាំងគ្នាមើលវីដេអូមួយនឹងហើយអ្នកទាំងគ្នាប្រកាសជាពេញចិត្តហើយអ្នកទាំងគ្នាប្រកាសជាចង់សាកល្បងវាអូខេអញ្ចឹងកុំឲ្យអ្នកទាំងគ្នាចំណាយច្រើននៅពេលក្រោយអ្នកទាំងគ្នាពិបាកនៅក្នុងការចំណាយទិញកុំព្យូទ័រជួលបុគ្គលិកមកធ្វើការឲ្យអ្នកទាំងគ្នា design ឲ្យអ្នកទាំងគ្នាអាចរៀនប្រើទាំងអស់គ្នាដើម្បីចំណេញទាំងពេលវេលាចំណេញទាំង
thả cái bọn nhiệt đặc này ok chẳng complete nhiệt đặc này video mới ní nhiệt đặc này bỏ pin chất chui cho like chui cho subscribe channel bọn nhom nhiệt mùi phó đâm bay từ tụ bàn ở chùm này đăng xem thiết để nhom mình chạy lên mình to nó video cao chun tất cả nhiệt đặc này ok chúc nha là video cao bye bye